6 7ឆ្នាំហើយទៅ អញ្ចឹង បាទ អូយលួច មិនមែនការបងកលុះណាខ្ញុំទិញដាច់ទៀត អូយបាទចង់បញ្ជាក់ថាទិញលុយសុទ្ធបងប្អូនបាទអញ្ចឹងសំ7ឆ្នាំ នេះខ្ញុំចង់និយាយថាចេះបើសិនជាបងប្អូនណាមានចំណាប់អារម្មណ៍សូមមកតាក់ទងឡើងគាត់មកមិនមែនគាត់មានលុយតែយើងខ្វះតិចតួចអីបានគាត់ឲ្យយកឡានទៅទីទៀត បើថាបងប្អូនមានលទ្ធភាពអាចទិញដាច់ដូចខ្ញុំក៏បានដែរ បាទចៃហេងសមាជិកថ្មីបងប្រុសបងស្រីនៅខាងស្រុកសំរោងទងខេត្តកំពង់ស្ពឺបាទជំរាបសួរបងទាំងពីរបាទបាទកំពង់ឈ្មោះអីបងប្រុស មុនអា អូនេះឯកសារណាបាទបងប្អូនម្សិលមិញជួបមួយបងបងអើយឯកសារខ្លាយខ្លាយបេះបិទហ្មងឆែកអត់ដឹងដល់ពេលយកកាត់ឈ្មោះខ្លាយខ្លាយឥឡូវត្រូវដូរឡាននៅភ្ញៀវមួយបាទតែបងបងនេះបើសិនជាខ្លាយខ្លាយជាប់ពាក្យប្តឹងទទួលផលចោរកម្មដូរឡានថ្មីនេះគឺជាទំនុកចិត្តបងអូនជូនបងណាបងណាបាទហើយឡាននេះគឺធានាអត់កាត់តដូរពណ៌អីទេហើយចុះបងស្រីឈ្មោះអីបងស្រី បងសុកឡៃបាទបងប្រុសបងស្រីមើលមើលចប់មកចិត្តប្អូនតិចមើលរងថ្ងៃប្រកបមុខរបរអីដែរ ធ្វើការរោងចក្រ ធ្វើការរោងចក្រ បាទ បាទបងធ្វើទាំងពីរនាក់ដែរ ទាំងពីរនាក់ ហើយចុះកូនចៅប៉ុន្មាននាក់ដែរបង អត់មានផង អញ្ចឹងបងអត់ទាន់មានកូនចៅទេបាទហើយតែពីរនាក់ប្តីប្រពន្ធហ្នឹងបងប្អូនហើយសប្តាហ៍ថ្ងៃនេះបងធ្លាប់ទិញឡានទេបាទពីមុនមក អត់ដែលផង លើកទី1 បាទលើកទី1 ហើយមកនេះមានបងប្អូនមកជួយមើលហ៎ អត់ទេមកតែមួយក្មួយតកង់មួយយកមក បាទនោះ បាទ មានក្មួយមកមួយដែរបាទហើយបងប្រុសមុនហ្នឹងអញ្ចេះបងប្អូនបងប្រុសគាត់ថាបានដើរដូចថាទៅខាងក្រៅដែរតែថាម៉េចបានមកដល់អេសអូតូវិញ និយាយទៅអត់ទុកចិត្តណាទុកចិត្តតម្លៃអេអូតូហ្នឹងបើខ្ញុំធ្លាប់តាមដានឃើញលោកពូឡាយចឹងចេះចាំតែឃើញម៉ូតហ្នឹងទុកចិត្តតែហ្នឹង បាទទុកចិត្តតែហ្នឹង បាទ ឥឡូវខ្ញុំសុំសួរបងតិចពេលមកដល់ឃើញមិនដែរ តែពិតជាដូចមាត់គាត់ថាมันឡាវល្អល្អស្អាតស្អាតមែន បាទ មើលពីបីកន្លែងដែរតែមើលទៅដូចអត់មានថាចំណាប់ បាទអត់ពេញចិត្តដែរ បាទហ្នឹង បាទចុះបងស្រីមិនដែរបងមើលមើលអារម្មណ៍បងមើលទៅមិនដែរ ពេញចិត្តទាំងអស់ អញ្ចឹងហ៎ទុកចិត្តខាងប្អូនហ៎បងមើលចាក់ស្ដែង ចាភាពជាក់ស្ដែង បាទពុកម៉ែបងប្អូនហើយឥឡូវនេះចង់ស៊ីជម្រៅមួយបងតិចមើលថាហើយមានតម្រូវការអីបានបងទិញឡាន ទៅធ្វើដំណើរទៅលេងខាងតុងដាយក្មេងវិញខ្ញុំពីកំពង់ស្ពឺទៅស្វាយរៀងនោះ អូបងបងស្រី នៅស្វាយរៀង ស្វាយរៀង បាទ ហើយបងប្រុសអ្នកកំពង់ស្ពឺ បាទបាទ ដល់ពេលចាប់ដៃគ្នាទៅមកនៅកំពង់ស្ពឺ បាទបាទ បាទហើយអញ្ចឹងពេលបនទៀនម្ដងម្ដងជិះម៉ូតូ ពីម៉ូតូ បាទ បាទ អូយហើយណាគេថាមិនណាច់នឹងខំធ្វើការឲ្យទិញឡានមួយបងណា បាទបាទ កាដូឲ្យខ្លួនឯងណាបងណា បាទបាទ បាទលើកទឹកចិត្តខ្លួនឯងឥឡូវពុកម៉ែបងប្អូនចង់សួរបងថាមើលបងសំយូរប៉ុណ្ណាដែរមកបានមួយគ្រឿងនេះបង យូរដែរហ្នឹង បានឆ្នាំបង បាទនិយាយឆ្នាំហើយ6 7ឆ្នាំហើយទៅ អញ្ចឹង បាទ អូយលួច មិនមែនការបងកលុះណាខ្ញុំទិញដាច់ទៀត អូយបាទចង់បញ្ជាក់ថាទិញលុយសុទ្ធបងប្អូនបាទអញ្ចឹងសំ7ឆ្នាំបងពិបាកឯងមើលទៅធ្វើការរោងចក្រពីរនាក់បងប្រុសបងស្រី មិនតែចង់បានហើយចេះទ្រាំបាទប៉ុណ្ណាដែរឥឡូវបានដូចម្ដង អូយបាទបងមានអីខ្លីៗទៅកាន់ពុកម៉ែបងប្អូនដែលគាត់ចង់បានតែគាត់អត់លុយដែរធ្វើម៉េចបងធ្វើម៉េចបានមានលុយមកទិញ បាទនឹងខ្ញុំចង់និយាយថាចេះបើសិនជាបងប្អូនណាមានចំណាប់អារម្មណ៍សូមមកតាក់ទងឡើងគាត់មកមិនមែនគាត់មានលុយតែយើងខ្វះតិចតួចអីបានគាត់ឲ្យយកឡានទៅទីទៀត បើថាបងប្អូនមានលទ្ធភាពអាចទិញដាច់ដូចខ្ញុំក៏បានដែរ បាទចុះឥឡូវសុំសួរបងតិចមើលធ្វើម៉េចព្រោះគាត់មើលកំពុងមើលគាត់ថាចង់បានដែរតែអត់លុយហើយធ្វើម៉េចសំបាន បាទបាទហើយដូចខ្ញុំទៅហូបខ្លះទុកខ្លះពីរនាក់អញ្ចឹងរមួយទុកមួយទុកទៅហូបទៅ បាទ ពីរនាក់អញ្ចឹង ដូចថាអូចង់ឆ្ងាញ់អញ្ចឹងយើងនឹកឃើញតែចង់បានឡានយើងបន្ថយ បាទបាទ បាទអរគុណហើយបងប្រុសបងស្រីបាទជូនពរបងទាំងពីរយកឡានថ្មីណាហេងហេងបងហេងហេងរកស៊ីមានបានបាទពុកម៉ែបងប្អូនចង់បានឡានមកអេសអូតូមកផ្ដល់ទំនុកចិត្តជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវសូមថតរូបមួយជាអនុស្សាវរីយ៍បាទអ្នកសំរោងតងខេត្តកំពង់ស្ពឺសំ7ឆ្នាំបងប្អូនបាទឥឡូវមកដល់ហើយបានឡានមួយទុកព្រាន់ជិះទៅស្រុកកំណើតណាបងណាបាទហើយដូចថាធ្វើការរោងចក្រតាំងពីបងប្រុសបងស្រីធ្វើការរោងចក្រសំ6 7ឆ្នាំតម្រាំតែបានឡានមួយគ្រឿងនេះឥឡូវនេះបងបានសម្រេចហើយហេងហេងបងប្រុសបងស្រីបាទជូនពរបងយកសមាជិកថ្មីទៅសូមឲ្យការងាររីកចម្រើនហេងហេងរហូតបាទនេះពុកម៉ែបងប្អូនបាទកាមេរីបាឡែនទៅហើយសម្រេចម្ដងហើយបងប្រុសរំភើបឡើងចង់ស្រក់ទឹកភ្នែកបាទអរគុណហើយពុកម៉ែបងប្អូនបាទមើលឡានបងស្អាតណាស់បាទស្អាតខ្លាំងមែនទែនហេងហេងបងហេងហេងបាទពុកម៉ែបងប្អូនចង់បានឡានបងប្អូនមកអេសអូតូមកធានាថា តែថាឡានគឺវាអត់មានកាត់តដូរពណ៌អីទេបើមានកាត់តដូរពណ៌ដូរឡានថ្មីឲ្យហើយជាពិសេសឯកសារអត់មាន2 3បាទជាប់ពាក្យបណ្ដឹងទួលផលចោរកម្មអីទេបងប្អូនអើយបាទគ្រាន់តែ2025ខ្ញុំដូរឡានអស់11គ្រឿងគ្រាន់តែជន់ឯកសារហើយឥឡូវហ្នឹងសម្បូរឯកសារក្លែងក្លាយទៀតដូចបេះបិទ100%អញ្ចឹងឲ្យបងទៅនេះគឺឯកសារពិតប្រាកដបើសិនជាបងយកទៅកាត់ឈ្មោះមិនបានជាប់ពាក្យបណ្ដឹងឬមួយឯកសារក្លែងក្លាយបងអូនធានាដូរឡានថ្មីឲ្យបងអញ្ចឹងទំនុកចិត្តនៅលើបងអូនបាទអរគុណបងហេងហេងបងបាទអរគុណបងប្អូន S Auto សាងទំនុកចិត្តធានាគុណភាពនិងផ្ដល់សេវាកម្មល្អជូនលោកអ្នក។